កម្រងសាងសង់និងលើកកម្រិតគុណភាពផ្លូវជាតិប្រវែងជិត១៥០គីឡូម៉ែត្រសម្រាប់បានជាងពាក់កណ្ដាលកម្រងសាងសង់លើកកម្រិតគុណភាពផ្លូវជាតិលេខ41ស្រែអំបិលកោះកុងកំពុងដំណើរការយ៉ាងរលូនដោយគិតមកដល់ពេលនេះគឺសម្រាប់បានលទ្ធផល 72 ក្រុមការយកចិត្តទុកដាក់ខ្ពស់ពីអាយដាមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានចងល់បង្ហាញឲ្យអាយដាមសូវីទ័ររលិកខិតតការនិងជាប្រធានគម្រោងលើកកម្ពស់គុណភាពផ្លូវជាតិលេខ 41នៅរដូវប្រាំងត្រឹមខែមិថុនាឆ្នាំ2026ខាងមុខនេះត្រូវសម្រេចឲ្យបានហុកសុភីរយគម្រោងលើកកម្ពស់គុណភាពផ្លូវជាតិលេខ 46ដែលចាប់ផ្ដើមពីបំបីផ្លូវជាតិលេខ 4រហូតដល់ក្រុងខេមរៈភូមិន្ទខេត្តកោះកុងមានប្រវែង140គីឡូម៉ែត្រដោយកាត់ឋានកំពុងមានយកខ្លាំងក្នុងការអ៊ុត AC ជាបន្តបន្តនៅរដូវវស្សាឆ្នាំ2026នេះក្រុមការងារបានធ្វើការ Best Curse បានជាអតិបរមានិងជាការងារ Structure ត្រូវអ៊ុត AC បញ្ចប់នៅរដូវប្រាំងនៅឆ្នាំ2026ខាងមុខទន្ទឹមនឹងវឌ្ឍនភាពគម្រោងនេះក៏ជួបភាពយឺតយ៉ាវខ្លាំងដែរដែលបណ្ដាមកពីបញ្ហា តំបន់នោះនេះរដូវវស្សាមានភ្លៀងធ្លាក់ខ្លាំងរយៈពេល6ខែក្នុងមួយឆ្នាំដូច្នោះរយៈពេលនៃការអនុវត្តការងារមានពេលតែ6ខែគួរជម្រាបថាប្រវែងផ្លូវ143គីឡូម៉ែត្រនេះតម្រូវឲ្យមានការបន្ថែមទៅលើប្លង់ដើមការងារដែលមានកិច្ចការជាច្រើនក្នុងនោះដូចជាពង្រីកទំហំផ្លូវ2គីឡូពី13ម៉ែត្រទៅ13ម៉ែត្រការចំណោតភ្នំបន្ថែមការបន្ថយចំណោតផ្លូវបន្ថែម ពង្រីកពីគឡងទៅ4គឡងនៅPK84ជាដើមក្រុមហ៊ុន VCGP បារាំងសន្យាផ្តល់ថវិកាជាង 103 លានដុល្លារដើម្បីសាងសង់រោងចក្រទឹកស្អាតបាក់ខែងជំហានទី3 ក្រុមហ៊ុន Vinci Construction Grand Project បានសន្យាផ្តល់ថវិកា 103 លានដុល្លារដល់រដ្ឋកោតទឹកស្វាយ័តក្រុងភ្នំពេញដើម្បីសាងសង់រោងចក្រផលិតទឹកស្អាតបាក់ខែងជំហានទី3 នាខែឧសភាខាងមុខនេះតាមផែនការរោងចក្រនេះនឹងត្រូវបើកកាត់ឋានសាងសង់នៅអំឡុងខែឧសភាស្ថិតក្រោមការគ្រប់គ្រងសហហិរញ្ញប្បទានប្រមាណជា 250 លានដុល្លាររវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលបារាំងកិច្ចសន្យារវាង VCGP និង PPWSA នៃគម្រោងបាក់ខែងជំហានទី3 ត្រូវបានធ្វើឡើងនៅថ្ងៃទី 10 ខែមេសាឆ្នាំ 2024 ក្នុងគោលដៅពង្រីកសមត្ថភាពផ្គត់ផ្គង់ទឹកស្អាតឲ្យបានដល់ 600,000 គូបក្នុងមួយថ្ងៃ បាទតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតបារាំងប្រចាំកម្ពុជាកិច្ចព្រមព្រៀងនៃការសន្យាផ្តល់កម្ចី 103 លានដុល្លារដល់រដ្ឋកោតទឹកស្វាយ័តក្រុងភ្នំពេញនេះគឺជាផ្នែកមួយនៃគម្រោងទទួល បានហេរ៉ាមទីនពីភ្នាក់ងារបារាំងសម្រាប់អភិវឌ្ឍសេចក្តីប្រកាសបានបញ្ជាក់ថាការសាងសង់គ្រុងនឹងបញ្ចប់នៅឆ្នាំ2027ដោយនឹងចូលរួមលើកកម្ពស់លទ្ធភាពទទួលបានទឹកប្រកបដោយគុណភាពពិសេសសម្រាប់ប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងរាជធានីភ្នំពេញស្ថានទូតបារាំងបានបញ្ជាក់ទៀតថាបន្ទាប់ពីសាងសង់រួចស្ថានីយប្រវត្តិកម្មទឹកស្អាតនិងខ្លាចជាស្ថានីយធំជាងគេបំផុតនៅអាស៊ីអាគ្នេយ៍ដែលអាចផ្គត់ផ្គង់
ដែលបានបង្ហាញឲ្យឃើញផងដែរនៃការប្រាជ្ញាចិត្តរបស់អឺរ៉ុបនៅកម្ពុជា បច្ចុប្បន្នរោងចក្រប្រភេទកម្មទឹកបាក់ហែងដំណាក់ការទី1 នៅឯអ៊ីស្រាអែលរដ្ឋមន្ត្រីការបរទេសអង់គ្លេសនិយាយថាអ៊ីស្រាអែលបានសម្រេចចិត្តហើយថានឹងសងសឹកអ៊ីរ៉ង់រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោកដេវីតខេមេរ៉ុនបាននិយាយនៅក្នុងអំឡុងទស្សនកិច្ចនៅឯអ៊ីស្រាអែលនាថ្ងៃពុធនេះថាអ៊ីស្រាអែលបានសម្រេចចិត្តយ៉ាងច្បាស់
ដើម្បីសងសឹករ៉ង់ជុំវិញការវាប្រហារដោយមីស៊ីលនិងយន្តហោះដ្រូនលើទឹកដីរបស់ខ្លួនកាលពីសប្តាហ៍មុននេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃទី17ខែមេសាឆ្នាំ2021ប្រទេសមហាអំណាចពិភពលោកកំពុងព្យាយាមទប់ស្កាត់ចំនួនកាន់តែទូលំទូលាយនៅមជ្ឈមបូព៌ាបន្ទាប់ពីការវាប្រហាររបស់អរ៉ង់កាលពីល្ងាចថ្ងៃសៅរ៍ដែលរបស់បញ្ចូលទាំងគ្រប់ប្រកែករបរយគ្រាប់និងយន្តហោះគ្
ដែលបានសម្លាប់ឧត្តមសេនីយ៍ពីររូបនិងមន្ត្រីអរងជាច្រើនអ្នកទៀតផងដែរមីស៊ីលនិងយន្តហោះដ្រូនគ្មានមនុស្សបើកភ្នាក់ងារចរានរបស់អរងដែលបាញ់បង្ហោះការពីថ្ងៃសៅត្រូវបានបាញ់ទម្លាក់ដោយអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តរបស់ខ្លួនដែលមិនបណ្ដាលឲ្យមនុស្សស្លាប់និងបង្កការខូចខាតតិចតួចប៉ុណ្ណោះ ប៉ុន្តែអ៊ីស្រាអែលបាននិយាយថាខ្លួននឹងត្រូវតែសងសឹកដើម្បីរក្សាភាពជឿជាក់នៃកម្លាំងការពាររបស់ខ្លួនអឺរ៉ង់បាននិយាយថាខ្លួននឹងបានគិតគូរពិចារណាលើបញ្ហានេះយ៉ាងដិតដល់ផងដែរប៉ុន្តែថានឹងសងសឹកម្ដងទៀតប្រសិនបើអ៊ីស្រាអែលធ្វើដូច្នោះ លោកខេមរ៉ុនបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅពេលដែលចាប់ផ្ដើមដំណើរទស្សនកិច្ចនៅក្នុងទីក្រុង Jerusalem ដូច្នោះថា វាច្បាស់ណាស់ថាអ៊ីស្រាអែលដែលកំពុងធ្វើការសម្រេចចិត្តដើម្បីធ្វើសកម្មភាពយើងសង្ឃឹមថាពួកគេធ្វើដូច្នោះក្នុងវិធីមួយដែលពង្រីកបញ្ហាតិចបំផុតតាមដែលអាចធ្វើទៅបានទន្ទឹមនឹងនេះរដ្ឋមន្ត្រីការបរទេសរូបនេះបាននិយាយថាចក្រភពអង់គ្លេសចង់ឃើញការសម្រុះសម្រួលដាក់ទណ្ឌកម្មថ្មីបន្ថែមទៀតលើប្រទេសអ៊ីរ៉ង់ដោយក្រុមមហាអំណាចទាំង 7គូជំរាបថាការពីថ្ងៃអង្គារទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកជេកស៊ូលីវីណាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាទីក្រុងវ៉ាស៊ីនតោនក្រុងនឹងដាក់ទណ្ឌកម្មថ្មីលើប្រទេសអ៊ីរ៉ង់ជុំវិញកម្មវិធីមីស៊ីលនិងយន្តហោះដ្រូននៅក្នុងប៉ុន្មានថ្ងៃខាងមុខនេះហើយរំពឹងថាប្រទេសសម្ព័ន្ធមិត្តនឹងធ្វើតាមខ្លួនហើយមុននេះរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលលោកស្រីជេនេសយេលិនក៏បាននិយាយផងដែរថា សហរដ្ឋអាមេរិកនឹងប្រើប្រាស់ទណ្ឌកម្មនិងធ្វើការជាមួយនឹងសម្ព័ន្ធមិត្តដើម្បីបន្តរំខានដល់សកម្មភាពអាក្រក់និងអស្ថិរភាពរបស់អ៊ីរ៉ង់